នយោរដ្ឋមន្ត្រីថៃដាក់គោលដៅកែប្រែប្រទេសឲ្យក្លាយទៅជាប្រទេសមានចំណូលខ្ពស់នៅឆ្នាំ2027លោកសេតថាថាវិសិននយោរដ្ឋមន្ត្រីថ្មីរបស់ប្រទេសថៃមានប្រសាសន៍ថារាជរដ្ឋាភិបាលរបស់លោកនឹងកែប្រែប្រទេសថៃឲ្យក្លាយទៅជាប្រទេសដែលមានចំណូលខ្ពស់ក្នុងរយៈពេល4ឆ្នាំទៀតពោលគឺនៅឆ្នាំ2027 នៅក្ន um mm -hmm. ុងសិក្តីថ្លែងការណ៍គោលយោបាយរបស់โลกទៅកាន់ប្រមុខទីភ្នាក់ងាររដ្ឋាភិបាលទូតៀងប្រទេសតេតងនឹងថាវិការសារពើពុនឆ្នាំ2024លោកសេដ្ឋាបាននិយាយថាក្នុងរយៈពេល4ឆ្នាំនៃសេដ្ឋកិច្ចថៃ នឹងក so, you know yeah. ារឡើងជាមធ្យម5%ក្នុងមួយឆ្នាំហើយប្រាក់ឈ្នួលប្រចាំថ្ងៃអបបរមានឹងមានចំនួន16ដុល្លារឬ600បាតឬប្រហែល78000រៀលក្នុងមួយថ្ងៃនៅឆ្នាំ2027នៅក្នុងជំហានដំបូងប្រាក់ឈ្នួលអបបរមានឹងត្រូវបានដំឡើងដល់11ដុល្លារឬ400បាតក្នុងមួយថ្ងៃហើយប្រាក់ខែសម្រាប់និស្សិតបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រ នឹងមានចំនួន672ដុល្លារឬក៏ស្មើនឹង25000បាតក្នុងមួយខែនេះជាផ្នែកនៃការផ្លាស់ប្ដូរឆ្លុះទៅរកកាខ្លាយទៅជាប្រទេសដែលមានប្រាក់ចំនួនខ្ពស់គណៈរដ្ឋធានាពិបាលនឹងអាចប្រមូលពន្ធបានច្រើនសម្រាប់ការវិនិយោគបន្ថែមទៀត ក្នុងរយៈពេលខ្លីខាងមុខនេះរាជរដ្ឋាភិបាលនឹងបដលអតិភិបាលដល់ការបងការប្រាក់ចំណូលកាត់បន្ថយការចំណាយនិងការវិនិយោគលើហេដ្ឋារចនាសម្ព័ន្ធវិធានការជំរុញសេដ្ឋកិច្ចដ៏លេចធ្លោរបស់រាជរដ្ឋាភិបាលជាពិសេសគម្រោងចាយចាយប្រាក់ឌីជីថលចំនួន260ដុល្លារឬ10000បាតនិងជំរុញទាំងដំរូវការនិងការផ្គត់ផ្គង់ដែលនឹងនាំឲ្យមានលកចរាចរប្រាក់នៅក្នុងសេដ្ឋកិច្ចនិងរួមចំណែកដល់កំណើន GDP វិធីនានានេះមានគោលបំណងជំរុញសេដ្ឋកិច្ចក្នុងស្រុកនិងទប់ស្កាត់ការប្រមូលផ្ដុំលើគម្រិតនៃប្រាក់ចំណូលនៅក្នុងតំបន់ទីក្រុង រយៈពេលប្រើប្រាស់មានសុពលភាពរយៈពេល6ខែហើយវាត្រូវបានគេរំពឹងថាអតិបុលមេគុណនៃបានឌីជីថលនឹងធ្វើឲ្យសេដ្ឋកិច្ចរសឡើងវិញនិងបង្កើតប្រាក់ចំណូលសម្រាប់ប្រជាជនតាក់ទិននឹងវិស័យទេសចររៀបរដ្ឋាភិបាលនិងអនុវត្តវិធានការគ្មានទឹកថាការស្រដៀងនិងវិធានការដែលបានអនុវត្តជាមួយប្រទេសចិននិងកាសាស្ថាននិងពន្យារការអភិវឌ្ឍតំបន់ទេសចរទន្ទឹមគ្នានោះ ចំពោះការកាត់បន្ថយថ្លៃរុណនៅគណៈរដ្ឋមន្ត្រីបានអនុម័តវិធានការដើម្បីកាត់បន្ថយថ្លៃថាមពលជាពិសេសដំណ라이ប្រេងម៉ាស៊ូតមកនៅត្រឹម30បាតក្នុង1លីត្រ នឹងតម្លៃធម្មពលមុខនៅត្រឹម3ក្បៀស96បាតក្នុងមួយឯកតារួមជាមួយនឹងផែនការកាត់បន្ថយការចំណាយលើយះផងដែរលើកនេះគណៈរដ្ឋមន្ត្រីបានអនុម័តគម្រោងការផ្អាកបំលសម្រាប់កសិករខ្នាតតូចចំនួន2ក្បៀស7លានអ្នកឲ្យក្រៅពីការជួបបំលរាជរដ្ឋាភិបាលនិងលើកកម្ពស់ការឆ្នៃប្រឌិតកសកម្មដើម្បីបង្កើននូវប្រាក់ចំណូលរបស់កសិករដូចជាការកាត់បន្ថយថ្លៃដាំជីគីមីតាមរយៈការកែសម្រួលរូបមន្តជីដើម จีนនេះទៅទៀតរាជរដ្ឋាភិបាលក៏នឹងជំរុញនឹងគាំទ្រដល់ការអភិវឌ្ឍដំបន់សេដ្ឋកិច្ចពិសេសជាពិសេសឧស្សាហកម្មដែលប្រោរប្រាសប្រឆ័យការវិជីវធ្នើបដោយចាត់បដាមូលនិធិគូកកងសមត្ថរដោយធ្វើការជាមួយវិស័យឯកជនដូចនេះសម្រាប់ការវិនិយោគហេដ្ឋារចនាសម្ព័ន្ធរាជរដ្ឋាភិបាលគ្រងនឹងសាងសង់ប្រលានយន្តហោះបន្ថែមទៀត ដើម្បីគាំទ្រដល់វិស័យទេសចរនៅក្នុងទីក្រុងបន្ទាប់បន្សំនិងតបជួបផ្លូវរត់ភ្លើងជាមួយប្រទេសចិនការធ្វើដំណើររត់ភ្លើងអាកាសនីនឹងត្រូវចំណាយអស់20បាតសម្រាប់ខ្សែរត់ភ្លើងតឹងមូលយ៉ាងណាក្រសួងដឹកជញ្ជូននឹងត្រូវការរយៈពេល6ខែដើម្បីប្រមូលព័ត៌មានពីដៃគូប្រតិបត្តិការស្ដីពីការកំណត់ថ្លៃសម្បត្តិសម្រាប់រត់ភ្លើងអាកាសនីទាំងអស់នៅត្រឹម20បាតមុនពេលចាប់ផ្ដើមការចរចា